Hello សួស្តីអ្នកនរគ្នាបាទថ្ងៃនេះដែរខ្ញុំមានម៉ូដមួយមកបង្ហាញអ្នកនរគ្នាគឺម៉ូដ Night Vision បាទអាម៉ូដយើងចូលខែវអីទៅវាភ្លឺពេលយប់អីទៅយើងភ្លឺអត់ពិបាកដាក់ថតអ្នកនរគ្នាអញ្ចឹងអ្នកគ្នាមុនចូលទៅដល់ក្នុងវីដេអូអ្នកគ្នាកុំភ្លេចជួយចុច Subscribe និង Like វីដេអូឲ្យខ្ញុំអ្នកមួយផងអញ្ចឹងយើងទៅមើលម៉ូដនេះទាំងអស់គ្នាបាទនេះម៉ូដនេះវាមានលក្ខណៈពិសេសពេលយើងចូលក្នុងរូងភ្នំឬចូលម៉ាញអីទៅយើងមើលភ្លឺអត់ពិបាកដាក់ថតទេអ្នកគ្នាខ្ញុំខ្ញុំចូលក្នុងភ្នំនេះភ្លឺណាអ្នកគ្នាអឺពិតជាអែមខ្លាំងមែនតើអ្នកគ្នាបាទនេះយើងចូលដល់ណាក៏នៅតែភ្លឺដែរអ្នកគ្នាព្រោះអីយើងបានដាក់ម៉ូដហ្នឹងហើយម៉ូដ Night Vision នៅទោះបី survival ក៏នៅតែភ្លឺដែរអ្នកគ្នានិយាយយើងហោះដើមមើលទៅអញ្ចឹងមុនចូលយើងចូលទៅដល់របៀបដោនទាំងអស់គ្នាអ្នកគ្នារបៀបដោនអ្នកគ្នាត្រូវមានកម្មវិធីមួយនោះកម្មវិធី DL ចាំខ្ញុំនេះមើលអ្នកកម្មវិធីហ្នឹងអ្នកគ្នាកម្មវិធីនេះយើងដោន Play Store អញ្ចឹងយើងចុចចូលក្នុងកម្មវិធីនេះទាំងអស់គ្នាទៅហើយយើងចាំមកស្ទះហ្នឹងវារៀង slow អ្នកគ្នាអឺយើងវាយពាក្យ Night Vision ចាំខ្ញុំដាក់លើ screen ឲ្យអ្នកគ្នាបាទពាក្យ Night Vision ចាំចាំខ្ញុំដាក់លើ screen ឲ្យយើងវាយសិនទៅខ្ញុំមើលតាមនេះសិនណាអ្នកគ្នាវាយចិត្តតែច្រឡំដៃរហូតនេះដាក់ Night Vision នេះអាម៉ូតលើគេអ្នកគ្នាខ្ញុំ down រួចហើយវាចេញហ្នឹងយើងចុចលើ download ទៅព្រោះអីខ្ញុំ download រួចហើយវាចេញអញ្ចឹងអ្នកគ្នាចុច download តែមួយណាក៏បានដែរអញ្ចឹងខ្ញុំចុចលើអាហ្នឹងទៅខ្ញុំចុចលើរូប Minecraft យ៉ាច្រឡំទេណាទៀតច្រឡំអ្នកគ្នានេះយើងចុចលើអាហ្នឹងទៅយើងចុច download ហើយយើងចុចលើអាហ្នឹងអាណាក៏បានដែរអាពីរហ្នឹងចុចលើទៅយើងចុចលើរូប Minecraft ទៅអញ្ចឹងយើងចូលទៅមើលទាំងអស់គ្នាពីរបៀបដាក់ងាយងាយទេចាំមកស្ទើសិនទៅវារៀង slow slow កាំងកាំងមិនទេទូរស័ព្ទខ្ញុំអូខេចូលមកដល់ក្នុងហ្គេមហើយអញ្ចឹងយើងចូលដល់របៀបដាក់ទាំងអស់គ្នាអ្នកគ្នាចុចនេះទៅយើង create world មួយទៅបើយើងចង់ដាក់យើងបង្កើត world ថ្មីមួយមកយើងអូសទៅក្រោមមកយើងរកពាក្យ BV pack ហើយយកនៅអាពាក្យអាខាងលើគេ Night Vision អារូបវ៉ែនតាហ្នឹងវ៉ែនតាពណ៌បៃតងយើងចុចលើហ្នឹងទៅហើយយើងសេរួចហើយយើងចុចសញ្ញាបូកយើងខ្ញុំដាក់ creative ចាំស្ទើសិនទៅអូខេដល់ក្នុង world ហើយអញ្ចឹងយើងចូលសាកមើលទៅថាវាដំណើរការអត់អ្នកគ្នាអញ្ចឹងខ្ញុំជីកដីមើលនៅរៀងភ្លឺដែរនឹងខ្ញុំជីកដីមើលយើងជីកដាក់មើលអើយវាប្រហែលរយៈពេលចាំខ្ញុំដល់ភ្លឺខ្ញុំហោះទៅរកខែវមួយសិនអូយដាក់យប់អត់កើតទៀតហោះទៅរកខែវមួយសិននេះដល់គេខែវខ្ញុំចូលទៅក្នុងខែវនេះមើលបែបភ្លឺហើយនេះភ្លឺអែមខ្លាំងមែនអត់បានដាក់ថតទេសម្រាប់អ្នកលេង survival ឲ្យអត់ចូលចិត្តល្ងិតចូលចិត្តល្ងិតអីយើងអាចដាក់ម៉ូតនេះបាននេះបើចលខាងបានអញ្ចឹងវីដេអូរបស់ខ្ញុំមានប៉ុណ្្នឹងអ្នកនរគ្នាកុំភ្លេចចុច like ចុច Subscribe ឲ្យខ្ញុំអ្នកមួយផងអ្នកគ្នាជួបគ្នាវីដេអូក្រោយ